ទូតគីជិតនៅកម្ពុជានិងទូតគរដាលរបស់ប្រទេសថៃការពិភေးថ្មីៗនេះទើបតែបានដាក់ឲ្យប្រារプラះជាផ្លូវការតែម្ដងក្នុងការទូតតឆ្លងកាត់ព្រំដែនតាមរយៈ QR code រវាងប្រទេសទាំងពីរប անի បតាមការប្រកាសព័ត៌មានរបស់ទូតគីជិតនៅកម្ពុជាក៏ដូចជាសេចក្តីប្រកាសរបស់ទូតគរដាលរបស់ប្រទេសថៃផងដែរ បើតាមធនធានការជាតិនៅកម្ពុជាចាប់ពីពេលនេះតទៅប្រជាជនថៃដែលមានគណនីជាប្រាក់បាតរបស់ប្រទេសថៃអាចទូទាត់ប្រាក់ដោយស្កេន QR code ទៅកាន់ពាណិជ្ជករឬក៏ហាងទំនិញប្រមាណជា1.5សែនកន្លែងនៅក្នុងព្រះរាជាណាចក្រកម្ពុជាការដាក់ឲ្យដំណើរការគម្រោងនេះត្រូវបានធនធានការជាតិរំពឹងថានឹងផ្តល់អត្ថប្រយោជន៍សម្រាប់លើកកម្ពស់ការទូទាត់រូបិយវត្ថុជាតិ ហើយបានរួមចំណែកយ៉ាងសំខាន់នៅក្នុងការជំរុញបរិយាប័ន្នរហាញ់វត្ថុស្រមួលការធ្វើពាណិជ្ជកម្មឆ្លងកាត់ព្រំដែននិងកំណើនភ្នូវទិសជោផងដែរបាទនេះគឺជាដំណាក់កាលទី2ហើយនៃកិច្ចសហការរវាងធនីកាកម្ដាលនៃប្រទេសជិតខាងទាំងពីរនេះគណៈដែលដំណាក់កាលទី1ដំបូងគេបានដាក់អនុវត្តរួចទៅហើយដោយប្រជាជនកម្ពុជា អាច scan QR code នៅក្នុងប្រទេសថៃដែលបានដាក់ឲ្យដំណើរការជាផ្លូវការនឹងនៅក្នុងកិច្ចប្រជុំទ្វេភាគីរវាងធនីគីកណ្ដាលនៃប្រទេសទាំងពីរតាំងតើពីថ្ងៃទី18ខែកុម្ភៈឆ្នាំ2020កន្លងទៅម្លេះលោកកាំងតុងងីแนะនាំពាក្យសមាគមមីក្រូក្រាញ់វត្ថុប្រាប់ SBMU តាមរយៈ Telegram ថាការដែលកម្ពុជាបង្កើនកិច្ចសហការទូតតឆ្លងកាត់ប្រំដែនរវាងកម្ពុជាទៅក្រៅប្រទេសដូចនេះគឺជាភាពវិជ្ជមានមួយ ជាញាតិទៅរកឯករាជ្យភាពនៃការទូតរដ្ឋរញ្ញវត្ថុដោយពុំចាំបាច់ពឹងផ្អែកទៅលើប្រព័ន្ធទូតរបស់ប្រទេសធំៗនោះទេជាក់ស្ដែងកិច្ចសហការជាមួយនឹងប្រទេសក្បែរខាងកម្ពុជាគឺថៃនេះនឹងសមរួលដល់ការទូតទៅវិញទៅមកដោយមិនចាំបាច់ត្រូវការឲ្យពលរដ្ឋបដូរជាសាច់ប្រាក់ចរន្តនោះឡើយគេអាចក៏សមគាល់បានថាបន្តទៅបីជាប្រទេសនានាបានចេញនូវប្រព័ន្ធទូតរូបវន្តឌីជីថលដោយទូតនីគីកណ្ដាលរៀងរៀងខ្លួនក៏ដោយចុះ ដោយជាក់ស្ដែងមានប្រព័ន្ធទូទាត់បាកងរបស់កម្ពុជាជាដើមក៏ប៉ុន្តែប្រតិបត្តិការដែលតពភ្ជាប់ធនីយាកណ្ដាលនិងធនីយាកណ្ដាលរវាងប្រទេសពីរផ្សេងគ្នាឆ្លងកាត់ព្រំដែនគឺពុំសូវជាមានភាពទូលំទូលាយប៉ុន្មានទេហើយនេះហើយភាគីថៃរំពឹងថាកិច្ចសហការជាមួយនឹងកម្ពុជានាពេលនេះនឹងជំរុញប្រតិបត្តិការរវាងធនីយាកណ្ដាលឲ្យបានច្រើនជាងមុនខ្ញុំបាទសូមជំរាបដែរថាបច្ចុប្បន្ននេះការទូទាត់ឆ្លងកាត់ព្រំដែនកំពុងត្រូវបានជំរុញកាន់តែខ្លាំង នៅក្នុងចំណោមបណ្ដាប្រទេសនៃតំបន់អាស៊ានជាក់ស្ដែងការពិភាក្សាថ្មីៗយើងឃើញថាប្រទេសអាស៊ានចំនួន5រួមមានឥណ្ឌូនេស៊ីมาเลเซียថៃហ្វីលីពីននិងសិង្ហបុរីក៏បានចូលអនុសញ្ញានេះក្នុងការយកយល់គ្នាសម្រាប់ការទូតឆ្លងកាត់ព្រំដែនក្នុងគម្រិតតំបន់នេះផងដែរ បកការទូទាត់ឆ្លងកាត់ព្រំដែននឹងបាក់ផ្លូវឲ្យមានការទូទាត់ប្រាក់ឬក៏ទូទាត់រូបិយប័ណ្ណនៅក្នុងស្រុករបស់ប្រទេសនីមួយៗផ្ទាល់តែម្ដងពោលគឺប្រទេសដែលជាដៃគូនោះដោយពុំដម្រូវពុំចាំបាច់ឲ្យមានការបដូរប្រាក់នោះទេគឺជាប្រាក់ដុល្លាររបស់អាមេរិកនោះទេ